ជំរាបសួរខ្ញុំឈ្មោះខិនពូថៃខ្ញុំជួយបងប្អូនដើម្បីរកក្រុមគ្រួសារដែលបាត់ដំណឹងតាមរយៈ DNA ការធ្វើតេស្ត DNA នេះគឺផ្ដល់ក្តីសង្ឃឹមឲ្យអ្នកនៅពេលដែលវិធីផ្សេងទៀតមិនទទួលបានជោគជ័យយើងផ្ដល់នៅឧបករណ៍ធ្វើតេស្ត DNA នេះដោយឥតគិតថ្លៃនិងរោគអ្នកសមាជិកដើម្បីចូលរួមក្នុងការងាររបស់យើង ខ្ញុំ នឹង ធ្វើ តេស្ត ជាមួយ អ្នក វា គ្រាន់ តែ យក សំណា ពី ទឹក មាត់ ប៉ុណ្ណោះ គ្មាន យក ឈាម ឬ យក អវ័យ ទាំង អស់ ខ្ញុំ នឹង ត្បាល នៅ ខាង ក្នុង ក្រអូម មាត់ របស់ អ្នក រយៈ ពេល 30 វិនាទី ប៉ុណ្ណោះ ខ្ញុំ នឹង ដាក់ សំណា ទៅ ក្នុង បំពង់ ទឹក ថ្នាំ ដែល នៅ ខាង ក្នុង សូម បង ប្អូន តាក់ទង មក យើង ខ្ញុំ បើសិន ជា បង ប្អូន កំពុង តែ ស្វែង រក ក្រុម គ្រួសារ របស់ បង ប្អូន ដែល បាត់ ប៉ុណ្ណឹង ការធ្វើតេស្ត DNA ហ្នឹងគឺមិនមានការបង់ថ្លៃអ្វីទាំងអស់